morning បងប្អូនអរគ្នាឥឡូវនេះយើងនាំបងប្អូនទៅមើល autumn season ដែលជារដូវស្លឹកឈើជ្រុះហើយមានពណ៌ស្រស់ស្អាត colorful ពណ៌លឿងពណ៌ក្រហមយ៉ាងណាខៀវយ៉ាងណាតោះយើងទៅមើលទាំងអស់គ្នាឥឡូវនេះយើងនៅតាមផ្លូវបងប្អូនកំពុងតែឆ្ពោះទៅគោលដៅគឺ Dandenong Ranges Botanic Garden ហើយកន្លែងនេះចំណាយពេលរយៈពេល1ម៉ោងក្នុងការបើកពីទីក្រុង Melbourne មករហូតដល់កន្លែងនេះហើយបើសិនជាគិតទៅពីផ្ទះខ្ញុំមកទីគឺប្រហែលជា35នាទីទៅ40នាទីប៉ុណ្ណោះហើយនេះជាទេសភាពតាមដងផ្លូវគឺថាឃើញប្រដាប្រដាហើយបងប្អូនមានអារម្មណ៍ថាត្រជាក់ភ្នែកគឺថា colorful តែម្ដងកន្លែងនេះបើកពីម៉ោង10ព្រឹករហូតដល់ម៉ោង5ល្ងាចហើយក៏អត់មានទិញសំបុត្រអីចូលដែរគឺ free ទេហើយកន្លែងផឹកឡានក៏ free ដែរបងប្អូនអូខេបងប្អូនឥឡូវនេះយើងមកដល់ Dandenong Ranges Botanic Garden ហើយហើយគេបើកចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង5ល្ងាចហើយគឺថាឃើញមនុស្សម្នាមកច្រើនមែនទែនឡានកុះកោហើយឃើញគេនាំគ្រួសារហើយនឹងគេដូចជាយកម្ហូបយកអីយកមកញ៉ាំពិកនិចដែរកន្លែងនេះហើយទេសភាពនៅខាងក្នុងទៅមើលមិនខ្លះតោះជាងទៅមើលទាំងអស់គ្នាបងប្អូនយើងមកដល់ហើយនៅគេហៅ Dandenong Ranges ហើយនៅកន្លែងខ្ញុំនេះមើលឃើញពណ៌ចម្រុះពណ៌គឺថាស្អាតមែនទែនស្លឹកធឺជ្រុះហើយពណ៌លឿងពណ៌ក្រហមពណ៌ខៀវលាយចូលគ្នាហើយមកនិយាយពីទិដ្ឋភាពកន្លែងនេះគឺស្អាតមែនទែនខ្ញុំមកនិយាយទៅថា3 4ដងហើយតែគ្រប់រដូវកាលគឺស្អាតទាំងគ្រប់រដូវកាលមានរដូវផ្ការីកក៏ដូចជារដូវស្លឹកឈើជ្រុះហើយក៏ដូចជារដូវធម្មតារដូវភ្លៀងរបស់យើងហ្នឹងគឺស្រស់ស្អាតមែនទែនគ្រប់រដូវនៅកន្លែងនេះហើយសូមណែនាំផងដែរកន្លែងនេះគឺស្អាតមែនទែននៅប្រទេសអូស្ត្រាលីគេហៅថាតំបន់ Dandenong Ranges National Park ហើយឥឡូវយើងទៅមើលទិដ្ឋភាពផ្សេងផ្សេងទាំងអស់គ្នាបងប្អូនឥឡូវនេះយើងកំពុងដើរជុំវិញសួនហើយឃើញមានស្លឹកឈើអូស្អាតអញ្ចឹងឃើញមានមនុស្សម្នាគេមកច្រើនបងប្អូនច្រើនមែនតើណាស់ toilet ណាស់មិនឃើញមនុស្សច្រើនហ្នឹងឥឡូវយើងកំពុងដើររក toiletនឹងណែបងប្អូនឈ្នុំធំនេះចង់បានណែតែចង់បានគប់ថតស្អាតទៅអញ្ចឹងខំទំនំឲ្យថតនំឲ្យថតរូបសិនហើយយើងត្រូវមើល toilet សិនបងប្អូនត្រូវរៀបបានហើយឥឡូវនេះរក toilet ឃើញបានសម្រាប់ហើយ oh my god ហើយបងប្អូនដោះទុកសិនហើយនិយាយថាធូរចិត្តមែនតើអូនមើលឃើញដើមឈើនេះគឺថាគួរស្អាតមែនតើបងប្អូននិយាយទៅ
ដឹងនិយាយថាមកជិះនិយាយទៅគឺស្អាតមែនតើមកហើយធ្វើសម័យស្រុកហ្មងមាសនៅជាសពូមីនឹងកងកោនេះហើយអាលើអីនេះឡើងលឿងហើយឡើងហូមស្អាតមែនតើនេះនេះបងប្អូនឥឡូវនេះយើងបានមកដល់ហាងកាហ្វេមួយយើងមានអារម្មណ៍ថាចង់ញ៉ាំអីបន្តិចតួចដោយសារតែយើងរៀងឃ្លានបន្តិចដែរប៉ុន្តែយើងបានញ៉ាំអីមកពីផ្ទះហើយហើយអញ្ចឹងយើងប្រហែលជាចង់អូដឺអីបន្តិចតួចដើម្បីញ៉ាំអីឥឡូវយើងចូលមកដល់ហាងកាហ្វេគេនេះហើយគេមានខេកច្រើនប្រភេទមាននំហើយមានកាហ្វេមានហតឆូកូឡេតមានដ្រីងអីដែលយើងចង់ញ៉ាំយើងអូដឺតាមហ្នឹងទៅហើយគេនឹងធ្វើឲ្យយើងហើយអានេះជាហាងកាហ្វេដែលទូចមួយមិនសូវជាធំទេប៉ុន្តែមានភ្ញៀវច្រើនមែនតើគឺថាភ្ញៀវចូលទិញកកហ្មងនិយាយទៅហើយថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនដែលជួយមើលវីដេអូហើយកុំភ្លេចខមមិនកុំភ្លេចចុច Subscribe ចុចរុកគន្ធងហើយនឹង Like ផងដែរបងប្អូននិយាយទៅខមមិនអីក៏បានដែររីគុណមិនរីគុណដើម្បីស្ថាបនាគឺខ្ញុំទទួលយកទាំងអស់